សួស្តីបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតបាទស្មានេះញ៉ាំអាហារថ្ងៃត្រង់ហើយនៅបាទហើយឃើញថាស្មានេះអ្នកខ្លះទៅគាត់កំពុងតែញ៉ាំអាហារថ្ងៃត្រង់ហើយមួយចំនួនបងប្អូនមួយចំនួនទៀតប្រហែលជាបាទមមាញឹកជាមួយនឹងការជួបជុំគ្រួសារក្នុងការធ្វើដំណើរកំសាន្តតាមទីជិតទីឆ្ងាយផងដែរបាទសម្រាប់បងប្អូនអាចចូលរួមនៅក្នុងកម្មវិធីនេះបាទជជែកកំសាន្តតាមរយៈ comment ដែលជាមួយនៅប្រធានបទរបស់យើងថាហេតុអ្វីបានយើងចង់ធ្វើខ្លួនជាអ្នកលក់បាទបាទប្រសិនមានបងប្អូនណាដឹងបាទឈោមជួយចូល comment ផងបាទបាទប្រធានបទរបស់យើងថ្ងៃនេះបាទហេតុអ្វីបានយើងត្រូវធ្វើជាអ្នកលក់បាទបាទតើអ្នកលក់ផ្ដល់អត្ថប្រយោជន៍អ្វីខ្លះបាទមានគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះដែរបាទសម្រាប់ជាអ្នកលក់បាទណាចូលរួមបាទខមមិនខាងក្រុមទៅបាទយើងជជែកគ្នាលេងបាទហើយទីទីខ្ញុំនឹងលើកយកចំណុចខ្លះៗអ្វីដែលខ្ញុំបានធ្លាប់ឆ្លងកាត់ក៏ដូចជាអ្វីដែលខ្ញុំធ្លាប់បានរៀនសិក្សានៅតាមសាលាក៏ដូចជាកម្មវិធីសិក្ខាសាលាបណ្ដុះបណ្ដាលនៅជាមួយនឹងក្រុមការងារក៏ដូចជាថ្នាក់ដឹកនាំឬក៏ជាមួយនឹងបាទអ្នកដែលគាត់ធ្លាប់មានបទពិសោធន៍ជោគជ័យកន្លងមកណាបាទមានតែបាទព្រោះយើងរដងយើងអត់ដែល live តាម Facebook មួយទេបាទយើងជួយចិត្តប្រើ live តាម page ក៏ដូចជា Facebook ផ្សេងៗហើយថ្ងៃនេះសង្ឃឹមថាបងប្អូននឹងជួបជុំគ្នាហើយសប្បាយណាហើយក៏មានឱកាសក្នុងការបញ្ចេញនៅមតិយោបល់ជាមួយនឹងប្រធានបទរបស់យើងផងដែរណាបាទបាទហើយចូលរួមហើយក៏ផ្លិចជួយ share ម្នាក់មួយផងបាទអាច share បាទចូលទៅកាន់ public ហើយក៏ដូចជា share ទៅក្រុមក៏បានដែរបងប្អូនបាទដើម្បីឲ្យមិត្តភ័ក្តិបងប្អូនយើងចូលរួមបានច្រើនបាទបាទដូច្នេះក្នុងកម្មវិធីនេះដែរក៏យើងអាចសនុំពរបទចម្រៀងឲ្យខ្ញុំនឹងរៀបចំជូនណាបាទប៉ុន្តែយើងបដោតលើប្រធានបទណាបាទបដោតលើប្រធានបទបាទហេតុអ្វីបានជាយើងត្រូវធ្វើជាអ្នកលក់បាទបងប្អូនទាំងគ្នាដែលកំពុងតែចូលទស្សនាកាឡៃបាទជាមួយនឹងកម្មវិធីនៅវេលាស្មាននេះបាទបាទបងប្អូនទាំងអស់គ្នាសប្បាយទេបាទបាទអរគុណហើយសម្រាប់ប្រិមិត្តក៏ដូចជាមិត្តយុវ័យក៏ដូចជាបងប្អូនទាំងអស់ដែលកំពុងតែចូលទស្សនាកាឡៃជាមួយនឹងកម្មវិធីបាទរបស់យើងថ្ងៃនេះបាទគឺយើងមានពិធីបត់មួយដើម្បីជជែកគ្នាបាទក៏ដូចជាផ្ដល់ជាចំណេះដឹងចែករំលែកជូនទៅដល់បងប្អូនក៏ដូចជាមិត្តយុវ័យឬក៏ friend នៅក្នុង Facebook របស់យើងទាំងអស់នេះបាទហើយបើសិនបងប្អូនចង់ដឹងឬក៏ចង់ចែក
នៅចំណេះដឹងក៏ដូចជាអ្វីដែលបងប្អូនធ្លាប់ឆ្លងកាត់តាក់ទងនឹងប្រធានបទរបស់យើងអាចចូលរួមខមមិននៅខាងក្រោមបានណាបាទ Hold on to your body បាទប្រធានបទរបស់យើងថ្ងៃនេះគឺហេតុអ្វីបានជាយើងត្រូវធ្វើជាអ្នកលក់បាទតើអ្នកលក់ផ្ដល់អត្ថប្រយោជន៍អ្វីខ្លះហើយតើអ្នកលក់បាទទទួលបានអ្វីខ្លះហើយនឹងតើអ្នកលក់ប្រឈមជាមួយនឹងបញ្ហាអ្វីខ្លះបាទបាទអញ្ចឹងបងប្អូនចូលរួមហើយកុំភ្លេចណាជួយ share ម្នាក់មួយដើម្បីឲ្យមិត្តភ័ក្តិរបស់យើងបានចូលរួមបន្តបន្ថែមទៀតផងដែរណាបាទហើយមានអ្នកចូលមើលច្រើនតិចយើងនឹងធ្វើការបកស្រាយជាមួយនឹងប្រធានបទរបស់យើងតែម្ដងណាឥឡូវយើងអត់តន់ទេដើម្បីឲ្យរងចាំបាទទុកឱកាសដើម្បីឲ្យបងប្អូនយើងធ្វើការ share បន្តហើយឲ្យមិត្តភ័ក្តិរបស់យើងចូលរួមមកបានច្រើនបន្តិចទៅយើងនឹងធ្វើការបកស្រាយជាមួយនឹងប្រធានបទនេះតែម្ដងណាបាទបាទយើងនឹងធ្វើការចែកចម្លែកជាមួយនឹងប្រធានបទនេះតែម្ដងបាទឥឡូវកុំឲ្យខាត់ពេលវេលាយូរបងប្អូនដែលធ្វើការ share បណ្ដាបណ្ដាទៅហើយខ្ញុំនឹងរៀបចំបទចម្រៀងនៅក្នុងកម្មវិធីនេះបាទហើយបងប្អូនអាចសនំបទចម្រៀងប៉ះសិនបើអត់មាននៅគេហៅថាចំណុចណាមួយដែលចូលរួមក្នុងការចែកចម្លែកទេអាចសនំបទចម្រៀងបាននៅក្នុងកម្មវិធីនេះបាទបាទខ្ញុំនឹងរៀបចំជូនឲ្យបងប្អូនបាទជាមួយនឹងកម្មវិធីនេះនឹងចាក់បទចម្រៀងជូនទៅដល់បងប្អូនសម្រាប់កម្មវិធីនេះផងដែរបាទហើយមួយទៀតសម្រាប់បងប្អូនដែលមានចំណេះដឹងតាក់ទងទៅនឹងបទពិសោធន៍ក៏ដូចជាអ្វីក៏ដោយដែលបងប្អូនធ្លាប់ដឹងណាតាមរយៈបទពិសោធន៍ផ្ទាល់ខ្លួនក៏បានតាមរយៈចំណេះដឹងដែលបងប្អូនធ្លាប់អានសៀវភៅឬក៏ការចែកចម្លែកនៅក្នុងបណ្ដាញសង្គមបាទតាក់ទងទៅនឹងប្រធានបទបាទអញ្ចឹងបងប្អូនអាចចូលរួមចែកចម្លែកតាមរយៈខមមិនខាងក្រោមនេះបាទក៏បានដែរបាទអរគុណណាអញ្ចឹងយើងទុកពេលវេលាឲ្យបងប្អូនធ្វើការ share ហើយចូលរួមឲ្យបានច្រើនបន្តិចយើងនឹងធ្វើការចែកចម្លែកជាមួយនឹងប្រធានបទហេតុអ្វីបានយើងត្រូវធ្វើជាអ្នកលក់បាទអញ្ចឹងអ្វីទៅហៅថាការលក់បាទតើលក់នឹងគឺយើងមានលក់អ្វីខ្លះអញ្ចឹងនៅរយៈពេលបន្តិចទៀតនេះយើងនឹងធ្វើការចែកចម្លែកនៅប្រធានបទដ៏ល្អមួយនេះហើយអញ្ចឹងជីទូទៅយើងធ្វើការចែកចម្លែកជូនគឺនៅពេលដែលបងប្អូនធ្វើការ share បាទ share ម្នាក់មួយម្នាក់មួយសិនហើយដើម្បីឲ្យមិត្តភ័ក្តិបងមួយចំនួនទៀតដល់គាត់អត់ទាន់បានចូលរួមអត់ទាន់បានដឹងឲ្យគាត់ចូលរួមបានច្រើននៅក្នុងកម្មវិធីនេះដើម្បីធ្វើការ share ចែកចម្លែកនៅចំណេះដឹងបទពិសោធន៍នៅអ្វីដែលខ្ញុំបានធ្លាប់ជួបផ្ទាល់តាមរយៈការសិក្សានៅតាមរយៈកម្មវិធីសិក្ខាសាលាក៏ដូចជាបានទទួលបាននៅចំណេះដឹងអំពីបុគ្គលជោគជ័យមួយចំនួនដែលយើងធ្លាប់បានចូលរួមក៏ដូចជាបានតំណែងជាមួយគាត់ណាបាទបាទយើងដឹងហើយកាលណាលក់គឺស្មើនឹងបានលុយបាទអញ្ចឹងបើសិនតែយើងអត់ចេះលក់គឺស្មើនឹងអត់លុយបាទអញ្ចឹងតាក់ទងទៅនឹងការលក់គឺបើសិនតែយើងមិនមែនជាអ្នកលក់ទេគឺយើងនឹងខ្លាចជាអ្នកទិញបាទអញ្ចឹងបើសិនជាយើងមិនមែនជាអ្នកលក់យើងប្រកាសណាស់គឺខ្លាចជាអ្នកទិញបាទអញ្ចឹងប្រធានបទដល់ក្តៅកគុកនេះយើងនឹងធ្វើការបត់ដល់បងប្អូននៅពេលបន្តិចនេះក្រោយពេលដែលបងប្អូនធ្វើការ share
សួស្តីជាថ្មីម្ដងទៀតសម្រាប់បងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតែចូលទស្សនាកាឡៃបាទនៅក្នុងកម្មវិធីបាទមួយនេះបាទយើងនឹងរៀបចំនៅវិធានបទមួយដែលជាវិធានបទតកតទៅនឹងការលក់បាទហេតុអ្វីបានជាយើងត្រូវធ្វើជាអ្នកលក់បាទអញ្ចឹងក្នុងនាមយើងបាទជាអ្នកលក់តើយើងត្រូវរៀបចំអាយ៉ាបទយ៉ាងដូចម្ដេចបាទហើយតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យទទួលបាននៅលទ្ធផលល្អជាមួយនឹងការលក់បាទបាទបាទនិយាយអំពីតកតងទៅនឹងការលក់គឺយើងផ្ដោតទៅលើការលក់នៅផលិតផលបាទការលក់នៅសេវាកម្មឬក៏លក់នៅគេឈ្មោះនឹងតែម្ដងបាទបាទលក់គេឈ្មោះនឹងគេគឺមានដូចជាការលក់ franchise បាទបាទនៅសម័យបច្ចុប្បន្ននេះឃើញថាបាទមានលក្ខណៈបាទទូលំទូលាយមែនទែនហើយការលក់ franchise នេះគឺមានលក្ខណៈថាបាទមានច្រើនមែនទែននៅក្នុងប្រទេសកម្ពុជារបស់យើងបាទហើយក្នុងចំណោម3ជម្រើសនេះតើបងប្អូនស្រឡាញ់ជម្រើសមួយណាបាទបាទបងប្អូនពេញចិត្តជាមួយនឹងការលក់ផលិតផលបាទឬមួយក៏លក់សេវាកម្មឬមួយក៏បាទលក់គេឈ្មោះគេហៅថាលក់ franchise នេះឯងបាទបាទបើសិនបងប្អូនពេញចិត្តមួយណាបងប្អូនដាក់គោលដៅទៅថាបងប្អូនចង់លក់អ្វីបាទបាទក៏ប្រទៅលក់អ្វីក៏បានលុយដែរបាទឲ្យតែយើងដាក់ចិត្តថាលក់បាទបាទអ្វីដែលជម្រើសល្អគឺបើសិនតែយើងអត់តមានលុយទេបាទជម្រើសដែលខ្ញុំណែនាំជូនបងប្អូនគឺប្រើប្រាស់សេវាកម្មវិញបាទបាទកាលណាយើងប្រើសេវាកម្មយើងអត់មានចំណាយដើមទុនទេបាទយើងត្រូវប្រើនៅចំណេះដឹងជំនាញឬក៏បទពិសោធន៍របស់យើងគឺយើងធ្វើការបានលុយតែម្ដងបាទតកតងទៅនឹងការលក់បាទអញ្ចឹងជាដំបូងបងប្អូនត្រូវដឹងថាតើអ្វីទៅជាការលក់បាទបាទយើងត្រូវដឹងថាអ្វីទៅជាការលក់បាទបាទការលក់គឺបាទគឺជាដំណើរការនៃការដោះដូរនៅផលិតផលនិងសេវាកម្មរវាងបុគ្គលម្នាក់ទៅកាន់បុគ្គលម្នាក់ទៀតបាទអានេះគេហៅថាជាការលក់បាទហើយការលក់នេះគឺមានន័យថាយើងផ្ទេរដូចថាបុគ្គលម្នាក់អញ្ចឹងគាត់មានផលិតផលឬក៏សេវាកម្មណាគាត់មានផលិតផលឬក៏សេវាកម្មទៅឲ្យបុគ្គលម្នាក់ទៀតដែលគាត់មានលុយអញ្ចឹងគឺជាការដោះដូររវាងផលិតផលនិងបាទផលិតផលឬសេវាកម្មជាមួយនឹងបាទលុយបាទអញ្ចឹងសរុបទៅយើងជាអ្នកលក់គឺយើងផ្ទេរនៅផលិតផលឬសេវាកម្មដើម្បីដូរបានមកវិញគឺបាទលុយនេះឯងបាទអញ្ចឹងតើយើងត្រូវធ្វើម្ដេចដើម្បីធ្វើជាអ្នកលក់ប្រកែបាទធ្វើជាអ្នកលក់ដែលចេះជួយដោះស្រាយបញ្ហាជូនអតិថិជនបាទធ្វើជាអ្នកលក់ដែលចេះនាំមកនៅផលចំណេញជូនដល់អតិថិជនបាទបាទពេលខ្លះបងប្អូនគាត់ថាការលក់គឺជារឿងងាយស្រួលប៉ុន្តែអ្វីក៏ដោយតែតែមានផលលំបាកនៅក្នុងដំណើរការនៃការរកស៊ីឬក៏ដំណើរការនៃការធ្វើសកម្មភាពរបស់យើងតែតែមានឧបសគ្គតែតែមានបញ្ហាបាទគាត់ថាបញ្ហានោះយើងត្រៀមខ្លួនក្នុងការដោះស្រាយវាកម្រិតប៉ុណ្ណាដែរអញ្ចឹងបើសិនជាបញ្ហាយើងរត់គេចយើងមិនប្រឈមជាមួយនឹងបញ្ហាទេនោះយើងអត់មានឱកាសនឹងខ្លាយជាមនុស្សអ្នកដែលពូកែខ្លាយជាមនុស្សអ្នកដែលរឹងមាំនោះទេយើងនឹងចោះញោមជាមួយនឹងបញ្ហាហើយបងប្អូនត្រូវដឹងថាបញ្ហាគឺជាឱកាសបាទកាលណាបើសិនជាយើងដោះស្រាយបញ្ហាបាននោះឱកាសរបស់យើងនឹងទទួលបានដែរបាទព្រោះថាឱកាសវាមាននៅក្នុងបញ្ហាអញ្ចឹងបើសិនជាយើងរត់គេចបញ្ហាគឺវាស្មើនឹងបោះបង់ចោលនូវឱកាសហ្នឹងបាទអញ្ចឹងក្នុងនាមយើងជាអ្នកលក់គឺតែងទៅជួបហើយបញ្ហាបាទបញ្ហាធំគឺការបដិសេធរបស់ភ្ញៀវបាទអញ្ចឹងបងប្អូនត្រូវតែយល់អំពីបាទ
ការបដិសេធរបស់ភ្ញៀវតើភ្ញៀវគាត់បដិសេធអ្វីណាហើយយើងអាចដោះស្រាយយើងមានសមត្ថភាពក្នុងការដោះស្រាយជូនគាត់កម្រិតណាបាទនេះគឺជាចំណុចខ្លាំងសម្រាប់បងប្អូនហ៊ានប្រឈមមុខជាមួយនឹងបាទបញ្ហានៃការដោះស្រាយជូនដល់អតិថិជនបាទបាទអតិថិជនគាត់ចង់បានអីយើងអាចជួយអ្វីគាត់បានបាទនេះគឺជាអ្នកលក់បាទហើយបើអ្នកលក់គាត់នៅការបដិសេធរបស់ភ្ញៀវត្រឹមតែមួយម៉ាត់ពីរម៉ាត់យើងបាក់ទឹកចិត្តយើងមិនហ៊ានប្រឈមជាមួយនឹងបាទការដោះស្រាយទៅដល់ភ្ញៀវនោះយើងមិនមែនជាអ្នកលក់ទេបាទហើយកាលណាបើសិនយើងមិនមែនជាអ្នកលក់យើងនឹងខ្លាចទៅជាអ្នកទិញបាទកាលណាយើងជាអ្នកទិញនោះយើងនឹងអស់លុយណាបាទបាទអរគុណកម្មវិធីនេះគឺជាកម្មវិធីដែលថ្មីទេបាទកម្មវិធីថ្មីហើយក៏នាំជូននៅប្រធានបទមួយជូនដល់បងប្អូនបាទប្រធានបទនេះគឺហេតុអ្វីបានយើងត្រូវធ្វើខ្លួនជាអ្នកលក់បាទអញ្ចឹងអ្នកលក់ប្រកបណាបាទប្រឈមជាមួយនឹងបញ្ហាបាទអញ្ចឹងបងប្អូនបាទចង់ចេះចង់ដឹងបាទចង់យល់អាចចូលរួមនៅក្នុងក្រុមសមាជិករបស់យើងផ្នែកជាអ្នកលក់បានណាបាទរីករាយទទួលស្វាគមន៍ដោយបងប្អូនអត់ទាន់មានការចំណាយនៅថាវិការចូលរួមនៅក្នុងក្រុមការងាររបស់យើងទេបាទបាទឱកាសផ្ដល់ជូនបងប្អូនបាទយើងនឹងមានផ្ដល់ឱកាសជូនសម្រាប់បងប្អូនដែលសម្រេចចិត្តថាចង់ធ្វើជាអ្នកលក់បាទដើម្បីទទួលបាននៅចំណូលបន្ថែមជាមួយនឹងការប្រើប្រាស់នៅសេវាកម្មបាទការប្រើប្រាស់នៅសេវាកម្មទទួលបាននៅចំណូលអញ្ចឹងធ្វើអ្វីក៏ដោយក៏យើងត្រូវការចំណាយដែរបាទដូចខ្ញុំបានជម្រាបជូនដើមទីយើងការលក់គឺយើងមាន3ប្រភេទណាបាទគឺការលក់ដោយប្រើផលិតផលការលក់ដោយសេវាកម្មនិងការលក់franchise បាទហើយលក់គេឈ្មោះបាទនេះគឺជាចំណុចដែលយើងត្រូវដឹងហើយការលក់ទាំងអស់គឺយើងមានតែប្រើសេវាកម្មមួយគត់ដែលយើងអត់ត្រូវការចំណាយដើមទុនច្រើនណាបាទបាទអរគុណសួស្តីទៅដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែចូលទស្សនាកាឡាយបាទខណៈពេលនេះបាទហើយសួស្តីអាហារបាទរួចរាល់ហើយនៅបាទបាទអរគុណច្រើនសម្រាប់បងប្អូនដែលចំណាយពេលដ៏មានតម្លៃក្នុងការចូលរួមក្នុងការធ្វើការទស្សនាជាមួយនឹងខ្ញុំបាទបាទអរគុណអរគុណច្រើនមែនទែនបាទហើយក៏សូមជម្រាបជូនផងដែរកម្មវិធីនេះបងប្អូនអាចសំណូមពរបទចម្រៀងបានខ្ញុំនឹងរៀបចំជូនបាទជាមួយនឹងបទចម្រៀងដែលបងប្អូនពេញចិត្តហើយខ្ញុំនឹងព្យាយាមចាក់ជូនទៅដល់បងប្អូនណាបាទបាទសូមជម្រាបជូនផងដែរបាទប្រធានបទថ្ងៃនេះគឺហេតុអ្វីបានយើងត្រូវធ្វើជាអ្នកលក់បាទហើយយើងនឹងធ្វើការចែកចម្លែកនៅពេលបន្តិចទៀតនេះបន្ថែមទៀតបាទបាទហើយបងប្អូនសូមធ្វើការជួយ share បន្តផងបាទហ្នឹងហើយធ្វើការ share បន្តទៅហើយយើង like ក្នុងរយៈពេលខ្លីទេបាទថ្ងៃនេះបាទសួស្តីសិមុំបាទ
ាទបងប្អូនចូលរួមក្នុងកម្មវិធីនេះបាទអាចចូលរួមបាទតាមរយៈខមមិនជាមួយនឹងប្រធានបទរបស់យើងបានណាបាទបាទសំណួរសួរថាហេតុអ្វីបានជាយើងត្រូវធ្វើជាអ្នកលក់បាទព្រោះហេតុអីចង់បានលុយមែនទេបាទប្រកបណាស់ការដែលយើងចង់ខ្លាចជាអ្នកលក់គឺយើងចង់បានលុយបាទបើសិនតែយើងមិនមែនជាអ្នកលក់ទេក៏យើងមិនមែនជាបានជាអ្នកបានលុយដែរបាទឬមួយបងប្អូនចង់បានប្រាក់ខែបាទការលក់គឺយើងអាចប្រើគ្រប់មធ្យោបាយទាំងអស់បាទទី1គឺយើងចង់បានលុយបាទលុយតាមរយៈអីគេបាទបាទជាប្រាក់ខែបាទជាកម្រៃជើងសារបាទអាចបានបាទគ្រប់វិធីទាំងអស់បាទមិនត្រឹមតែប៉ុណ្ណោះទេគេហៅថាគោលបំណងរបស់បងប្អូនគឺមានផ្សេងគ្នាបាទព្រោះអ្នកខ្លះគាត់ធ្វើជាអ្នកលក់គាត់ចង់បានឲ្យខ្លាយជាអ្នកលក់ដល់ប៉កែអញ្ចឹងទៅបាទនៅក្នុងគោលដៅរបស់គាត់ណាបាទបាទចង់ខ្លាយលក់ប៉កែបាទចង់បានប្រាក់ខែបាទបាទចង់បានការងារក្រៅម៉ោងបាទបងប្អូនអាចខមមិនខាងក្រោមបានណាបាទនិយាយទៅសម្រាប់ការងារផ្នែកជាអ្នកលក់គឺទី1គឺធ្វើឲ្យយើងខ្លាយជាអ្នកដែលលក់ដល់ប៉កែបាទចង់ខ្លាយធ្វើជាអ្នកលក់ដល់ប៉កែអញ្ចឹងយើងចូលជាអ្នកលក់ហើយកាលណាបើសិនតែយើងខ្លាយជាអ្នកលក់ដល់ប៉កែយើងនឹងបាទទទួលបានអ្វីបាទទាំងចំណេះដឹងទាំងបទពិសោធន៍បាទទាំងក្រុមការងារក៏ដូចជាប្រាក់ខែក៏ដូចជាបាទកម្រៃជើងសារគេហៅថា benefit បាទគេហៅថាប្រាក់លើកទឹកចិត្តប្រាក់រង្វាន់គ្រប់បែបយ៉ាងបាទនេះគឺបាទបាទមិនត្រឹមតែប៉ុណ្ណោះទេគឺក្នុងនាមយើងជាអ្នកលក់គឺធ្វើឲ្យយើងនឹងក្លាយជាបុគ្គលម្នាក់ដែលរឹងមាំបាទជាមួយនឹងបញ្ហាការបដិសេធរបស់ភ្ញៀវធ្វើឲ្យយើងនឹងមានភាពក្លាហានជាងមុនបាទធ្វើឲ្យយើងនឹងពូកែក្នុងការនិយាយជាងមុនបាទធ្វើឲ្យយើងនឹងបាទមានការតំណាក់តំណងល្អច្រើនជាងមុនថាប្រយោជន៍នៃការលក់បាទបាទមិនត្រឹមតែប៉ុណ្ណោះទេធ្វើឲ្យយើងស្គាល់នៅអតីតជរិតមនុស្សដ៏ច្រើនបាទដែលរស់នៅលើផែនដីយើងនេះបាទព្រោះមនុស្សយើងហៅថាប្រែប្រួលបាទក្នុង1វិនាទីបាទនឹងជាប្រែប្រួលប្រហែលដងនេះបាទអញ្ចឹងពេលដែលយើងធ្វើជាអ្នកលក់មានន័យថាយើងបានស្គាល់អំពីបាទហៅថាអតីតជរិតមនុស្សដែលនៅរស់នៅក្នុងសង្គមនឹងគ្រប់បែបយ៉ាងទាំងអស់បាទបាទបាទព្រោះថាពេលដែលយើងលក់គឺយើងតែងតែជួបជាមួយនឹងអតិថិជនហើយអតិថិជនគឺជានរណាបាទគឺជាមនុស្សបាទបាទអតិថិជនគឺជាមនុស្សអញ្ចឹងពេលដែលយើងទៅជួបជាមួយនឹងមនុស្សគឺមានន័យថាយើងប្រកាសជាបានដឹងអំពីអរិយាបទបាទអំពីតយរិកនៅមនុស្សបាទតើគាត់ជាមនុស្សបែបណាតើគាត់ជាមនុស្សបែបណាគឺយើងដឹងអញ្ចឹងពេលនោះហើយធ្វើឲ្យយើងនឹងមានភាពរឹងមាំយើងនឹងទទួលបាននៅចំណេះដឹងយ៉ាងច្រើនដែលចំណេះដឹងទាំងនេះបាទពុំមានបង្រៀននៅសាលាទេបាទគឺចំណេះដឹងដែលយើងរៀនអំពីសង្គមគេហៅថាSmart Street បាទគឺជាការសិក្សារៀនសូត្របាទនៅតាមសង្គមរបស់យើងបាទនៅតាមផ្លូវបាទអញ្ចឹងមានន័យថាចំណេះទៅទៅទៅផ្នែកលក់អត់មានសាលាណាមកបង្រៀនយើងឲ្យចេះទេបាទមានតែការអនុវត្តជាក់ស្ដែងជាមួយនឹងខ្លួនឯងបាទជាមួយនឹងការសិក្សាជាមួយនឹងបុគ្គលដែលគាត់ធ្លាប់មានបទពិសោធន៍បាទនេះគឺជាចំណេះដឹងតាក់ទងទៅនឹងផ្នែកលក់បាទបាទសួស្ដីស្រីមុំបាទសប្ដាហ៍នេះអត់បានទៅត្បូងឃ្មុំទេដោយសារតែនៅជាប់ប្រជុំជាមួយនឹងក្រុមការងារអញ្ចឹងសូមពេលវេលាដើម្បី
ទុកឲ្យជាមួយនឹងក្រុមការងារហើយនៅខាងត្បូងឃ្មុំគឺមានក្រុមការងាររបស់យើងទៅដែរប៉ុន្តែយើងបានបែងចែកគ្នាថាសម្រាប់ខ្ញុំខ្ញុំនៅនេះដើម្បីជួបជុំជួយផ្ដល់នៅកន្លឹះខ្លះៗចែកអំឡែកនៅចំណេះដឹងកន្លឹះខ្លះៗតាក់ទងទៅនឹងការងារប្រធានបទតាក់ទងទៅនឹងការលក់អីចឹងណាបាទហើយយើងដើម្បីបៀលធីមការងាររបស់យើងឲ្យបានកាន់តែល្អប្រសើរជាងមុនណាបាទហើយសិមមកធ្វើការហ្នឹងនេះបាទហើយមិនត្រឹមតែប៉ុណ្ណោះទេក្នុងនាមយើងជាអ្នកលក់មានន័យថាយើងអាចថាធ្វើឲ្យជីវភាពរបស់យើងបានល្អប្រសើរជាងមុនបាទធ្វើឲ្យជីវភាពរបស់យើងល្អប្រសើរជាងមុនបាទយើងដឹងហើយថាអ្នកមានគឺមានដោយសារលក់បាទបាទកាលណាគាត់លក់កាន់តែខ្លាំងគាត់លក់កាន់តែពូកែបាទមានន័យថាឱកាសនៃការទទួលបានលុយរបស់គាត់កាន់តែច្រើនហើយបើសិនជាយើងមានលុយហើយបាទចំណុចសំខាន់គឺយើងត្រូវចេះគ្រប់គ្រងឬក៏រៀបចំនៅលបាយការណ៍ហិរញ្ញវត្ថុរបស់យើងបើសិនជាយើងមានលុយហើយយើងអត់ចេះយកទៅវិនិយោគឲ្យបានកើតកូនកើតចៅលុយបន្ថែមទៀតនោះណាអ្វីដែលបញ្ហាគឺมันអាចនឹងមានបានទេអញ្ចឹងយើងលក់បានលុយហើយយើងត្រូវគ្រប់គ្រងនៅរបាយការណ៍ហិរញ្ញវត្ថុរបស់យើងបាទដើម្បីឲ្យលុយរបស់យើងដំណើរការបាទទាញលុយមកទៀតបាទអញ្ចឹងសរុបទៅក្នុងនាមយើងជាអ្នកលក់កាលណាយើងលក់ប៉ាកែយើងនឹងមានឱកាសខ្លាយជាអ្នកមានបាទហើយការលក់ដូចខ្ញុំបានជម្រាបជូនអញ្ចឹងគឺមាន3ចំណុចសំខាន់សំខាន់បាទហើយអញ្ចឹងសម្រាប់បងប្អូនដែលតែងតែត្អូញត្អែរថាខ្ញុំអត់មានលុយខ្ញុំមិនដឹងថាធ្វើអីកើតណាបាទចង់រកស៊ីដែរប៉ុន្តែអត់មានលុយអញ្ចឹងត្រង់ចំណុចនេះបាទគឺជាភាសាត្អូញត្អែររបស់បងប្អូនហើយបាទអញ្ចឹងយើងកុំព្យាយាមបាទនៅត្អូញត្អែរយើងត្រូវតែបង្វែរការគិតរបស់យើងណាបង្វែរការគិតរបស់យើងថាតើមានវិធីផ្សេងក្រៅពីលុយនឹងអត់បាទព្រោះថាលុយជាកត្តាមួយដែលធ្វើឲ្យយើងមិនអាចទៅមុខរួចយើងបានដាក់រណាំងខ្លួនឯងថាទាល់តែមានលុយបានធ្វើឲ្យកើតពេលនោះយើងនឹងបាត់ឱកាសក្នុងការគិតរបស់ខ្លួនឯងអញ្ចឹងសរុបទៅយើងមានវិធីជាច្រើនដើម្បីនាំឲ្យជីវិតរបស់យើងទៅរកសម្រេចគោលដៅបានប៉ុន្តែយើងមិនបានគិតរកវិធីបច្ចុប្បន្ននេះឃើញថាមានភាពងាយស្រួលមែនទែនសម្រាប់ដំណើរការជាអ្នកលក់ដោយយើងអត់មានចំណាយដើមទុនអ្វីទាំងអស់អញ្ចឹងបងប្អូនឆ្លៀតពេលទំនេរណាបាទសូមបងប្អូនឆ្លៀតពេលទំនេរដូចថាជាថ្ងៃឈប់សម្រាកឬក៏ចន្លោះម៉ោងពេលណាមួយដែលបងប្អូនគាត់ថាมันអាចទៅបន្តថែម៉ោងទៀតទេណាបាទមានអ្នកខ្លះគាត់ធ្វើការហើយបាទគាត់សល់ពេលទំនេរគាត់ឆ្លៀតតែបាទឆ្លៀតអីទៅធ្វើការទៀតបាទទៅធ្វើការអីធ្វើការស៊ីប្រាក់ខែបាទត្រង់ចំណុចនេះយើងគួរតែរៀនដកឃ្លាណាបើសិនជាបងប្អូនធ្លាប់អានសៀវភៅRobert Kiyosaki ហ្នឹងណាបាទគាត់បានបែងចែកមនុស្សជា4ប្រភេទបាទ ESBI អញ្ចឹងបើសិនជាបងប្អូនបានធ្លាប់អានសៀវភៅនោះបងប្អូននឹងបានដឹងថាតើហើយយើងនៅក្នុងកម្រិតណាហើយយើងគួរអភិវឌ្ឍសមត្ថភាពរបស់យើងឲ្យទៅ level ណាមួយទៀតដើម្បីឲ្យយើងរួចផុតពីបាទទណ្ឌកម្មនៃគុកអត់ចិញ្ចាំងអំពីការងារនៅក្នុងពេលបច្ចុប្បន្ននេះបាទបើបងដឹងថាគុកអត់ចិញ្ចាំងគឺអ្វីទេបាទគឺដំណើរការការងារ8ម៉ោងឬក៏10ម៉ោងដែលហុំព័ទ្ធទៅដោយសម្ពាធពីផ្នែកថ្នាក់លើបាទបងប្អូនឆ្លៀតដែលឆ្លៀតពេលទំនេរបងប្អូនត្រូវតែមានឱកាសក្នុងការធ្វើការជាការងារផ្នែកលក់ក្រៅម៉ោងដើម្បីទទួលបាននៅចំណូលបន្ថែមហើយបើសិនជាបងប្អូនអត់មានដើមទុនបាទមានដើមទុនអ្វីដែលល្អគឺខ្ញុំ recommend ឲ្យបងប្អូនបាទជ្រើសការងារណាដោយប្រើសេវាកម្មបាទប្រើសេវាកម្មឲ្យបានលុយបាទ
យើងឃើញថាបច្ចុប្បន្ននេះវិស័យអចលនទ្រព្យក៏មានការកើនឡើងច្រើនដែរនៅក្នុងប្រទេសកម្ពុជារបស់យើងបាទវាហៅថាវិនិយោគទុនបាទជាច្រើនបានគាត់បាទរៀបចំដូចជាការលក់នៅគម្រោងផ្សេងៗបាទដូចជាដីឡូដូចជាផ្ទះបាទវិឡាខុនដូឬក៏អាផាតមិនរីសតអីនៅគ្រប់បាទទីកន្លែងទាំងអស់បាទគ្រប់ខេត្តក្រុងនៅប្រទេសកម្ពុជារបស់យើងចឹងសម្រាប់បងប្អូនបងប្អូនសាកស្វែងយល់ហើយពិនិត្យមើលទៅគោលដៅបំណងរបស់យើងថាយើងចង់ខ្លាយជាអ្វីបាទពេលនោះយើងនឹងចាប់ផ្ដើមរៀបចំដំណើរជីវិតរបស់យើងថាយើងនឹងដើរទៅទិសណាហើយឆ្លៀតពេលយើងធ្វើការងារក្រៅម៉ោងសិក្សាស្វែងយល់អំពីវិធីសាស្ត្រនៃការលក់បាទថាជាបងប្អូនការលក់គឺយើងតែងតែមានរបៀបនៃការលក់បាទបើសិនតែយើងមិនចេះអំពីវិធីលក់យើងអត់ចេះនៅក្នុងការលក់ទេលក់អ្វីក៏មិនដាច់ដែរបាទកុំថាលក់ដីលក់លេលក់អចលនទ្រព្យណាលក់ស្អីស្អីផ្សេងផ្សេងផ្ទះវិឡាក៏ដោយបើសិនតែយើងមិនចេះលក់ទេគឺលក់មិនដាច់ទេសូម្បីតែលក់សណ្ដែកដីលក់ពងទាកូនក៏លក់មិនដាច់ដែរបាទគឺសុទ្ធតែមានរបៀបលក់ទាំងអស់អញ្ចឹងបងប្អូនត្រូវដឹងថាក្នុងគោលបំណងក៏ដូចជាក្តីសបិនបំណងរបស់យើងយើងចង់បានអ្វីយើងចង់ខ្លាយជាអ្វីនោះយើងរៀបចំដំណើរជីវិតរបស់យើងឲ្យទៅដល់ទីនោះក្នុងរយៈពេលដ៏ខ្លីមិនមានការខាតពេលវេលាយូរណាបាទបាទព្រោះថាជីវិតរបស់យើងមិនអាចមាន10ឆ្នាំ10ដងទេបាទគឺយើងមានរយៈពេលខ្លីណាស់អញ្ចឹងបងប្អូនត្រូវរៀបចំដំណើរជីវិតរបស់យើងឲ្យបានល្អប្រសើរដោយប្រធានបទរបស់យើងបានលើកឡើងថាហេតុអ្វីបានយើងចង់ខ្លាយជាអ្នកលក់អញ្ចឹងលក់គឺស្មើនឹងបានលុយលក់គឺស្មើនឹងទទួលបាននៅការដោះស្រាយជូនទៅដល់អតិថិជនការលក់គឺជាការដោះស្រាយបាទនៅបញ្ហាជូនអតិថិជនការលក់គឺជាការបានលុយការលក់គឺជាការផ្ទេរចំណងបាទគឺមានទ្រឹស្ដីផ្សេងផ្សេងគ្នាអញ្ចឹងសរុបទៅដើម្បីឲ្យយើងទទួលបាននៅភាពមានបានណានៅថ្ងៃខាងមុខឲ្យបានលឿនឆាប់នោះគឺមានតែការលក់ទេបាទដូចសទ្ធីមួយចំនួនទាំងក្នុងស្រុកខ្មែរក៏ដូចជាក្រៅប្រទេសផងដែរដែលយើងធ្លាប់បានចូលរួមក៏ដូចជាការសិក្សានៅអានសិភៅបានច្រើននោះយើងបានដឹងថាអ្នកមានមួយចំនួនដែលគាត់មានខ្លាចជាមហាសេដ្ឋីគឺដោយសារតែការប្រើប្រាស់នៅពេលវេលាវិនិយោគទុនបាទហៅថាវិស័យអដីធ្លីតែម្ដងណាបាទបាទយើងចាយពេលឲ្យត្រូវយើងដាក់គោលដៅយើងឲ្យត្រូវនោះដំណើរជីវិតរបស់យើងនឹងល្អប្រសើរហើយយើងលែងមានការរអ៊ូរទាំថាអត់លុយទៀតហើយណាបាទតើបងប្អូនធ្លាប់ខ្លាចទេបាទសម្រាប់ការលក់បាទធ្លាប់ខ្លាចក្នុងការលក់ទេហើយតើបងប្អូនធ្លាប់ជួបការបដិសេធសម្រាប់អ្នកលក់ណាបាទតើធ្លាប់ជួបការបដិសេធរបស់ភ្ញៀវដែរទេហើយបងប្អូនធ្លាប់ដោះស្រាយនៅការបដិសេធជូនភ្ញៀវនឹងបានកម្រិតណាដែរហើយបាទអរគុណសម្រាប់ការចូលទស្សនាបាទទាំងមុនទាំងក្រោយហើយសង្ឃឹមថាបងប្អូនបាទនឹងចូលរួមនៅវគ្គក្រោយក្រោយទៀតហើយអ្វីដែលខ្ញុំបានលើកឡើងនៅចំណុចទាំងប្រមាណនេះបាទគឺជាបទពិសោធន៍ក៏ដូចជាចំណេះដឹងដែលខ្ញុំធ្លាប់បានជួបណាហើយខ្ញុំបានសិក្សាជាមួយនឹងអ្នកជោគជ័យក៏ដូចជាចូលរួមនៅក្នុងកម្មវិធីសិក្ខាសាលាជាច្រើននៅក្នុងថ្នាក់ដឹកនាំនៅកន្លែងផ្សេងៗណាបាទបាទជ្រាបសួរឱកាសនេះដែរក៏សូមប្រមូលជូនទៅដល់ហៅថាផ្ដល់ព័ត៌មានជូនទៅដល់បងប្អូនសម្រាប់អ្នកដែលគាត់ចង់បាទខ្លាយជាអ្នកលក់បាទយើងអាចសិក្សាទៅថាតើយើងលក់អ្វីដើម្បីបានលុយច្រើនណាបាទបាទលក់អ្វីដើម្បីបានលុយច្រើនបាទប៉ុន្តែកុំសង្វាតទៅលើលុយពេកបាទពេលខ្លះយើងត្រូវដឹងថាតើផលិតផលរបស់យើងអាចជួយអ្វីខ្លះបានដល់អតិថិជនបាទ
បាទបើសិនបើផលិតផលរបស់យើងមិនបានជួយដល់អតិថិជនទេនោះផលិតផលរបស់យើងនឹងស្លាប់ថ្ងៃណាមួយឯងបាទព្រោះថាអតិថិជនក៏គាត់ចង់បាននូវផលចំណេញដែរបាទគាត់ចំណាយលុយគាត់ចង់បានប្រយោជន៍ពីផលិតផលមិនអញ្ចឹងបាទហើយកាលណាយើងលក់យើងយកតែលុយយើងនឹងបាត់បង់បាទអតិថិជនមួយអាចបង្កើតអតិថិជនយើងទៀតហើយអតិថិជនមួយក៏អាចបំផ្លាញនៅអតិថិជនរបស់យើង 100% ដូចគ្នាដែរបាទបាទអញ្ចឹងឃើញថាបងប្អូនត្រូវចេះស្រឡាញ់អតិថិជនក្នុងនាមយើងជាអ្នកលក់យើងត្រូវចេះស្រឡាញ់យើងត្រូវចេះថែរក្សាអតិថិជនរបស់យើងបាទបើសិនតែយើងជាអ្នកលក់យើងមិនចេះស្រឡាញ់មិនចេះថែរក្សាគឺស្មើនឹងយើងបាត់ផ្លូវការលក់របស់ខ្លួនឯងហើយបាទមែនទេបងប្អូនបាទបងប្អូនមើលទៅបាទសម្រាប់ការលក់បើសិនជាយើងចាប់យកអាជីពត្រូវនឹងធ្វើជីវិតរបស់យើងល្អប្រសើរតែបើសិនជាយើងចាប់អាជីពខុសនឹងបំផ្លាញពេលវេលារបស់យើងហើយបាទហើយមិនត្រឹមតែប៉ុណ្ណោះទេនឹងធ្វើឲ្យយើងកើតជំងឺលេះបាទជំងឺលេះជំងឺដោះសាជំងឺតូនតែហើយចូលចិត្តបន្ទោសអ្នកដទៃមកពីនេះមកពីនោះដែលទាំងការពិតខ្លួនឯងមិនបានធ្វើនៅអ្វីដែលជារឿងត្រឹមត្រូវទៅរឿងដែលមិនត្រឹមត្រូវហើយយកអវ័យដែលខ្លួនឯងធ្វើនេះបាទគិតថាមិនមែនមកពីខ្លួនឯងទេមកពីនេះមកពីនោះបន្ទោសនេះបន្ទោសនោះអញ្ចឹងសរុបទៅបងប្អូនក្នុងនាមយើងជាបុគ្គលម្នាក់យើងត្រូវតែមានគោលដៅឆន្ទៈខ្លួនឯងបានច្បាស់លាស់ដើម្បីសន្សំសន្ធ័យនៅពេលវេលាក្នុងការដើរទៅមុខឆ្ពោះទៅកាន់គោលដៅរបស់យើងឲ្យបានពិតប្រាកដណាបងប្អូនសម្រាប់ខ្ញុំរីករាយជាមួយនឹងបងប្អូនដែលចង់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយចូលរួមចែកចម្លែកនៅបទពិសោធន៍បាទអាចខមមិនខាងក្រោមបាទខមមិនខាងក្រោមនេះទៅហើយបើសិនជាបងប្អូនចង់ចូលរួមបាទផ្នែកលក់បាទអាចខមមិនលេខទូរស័ព្ទក៏ដូចជាឆាតមកផ្ទាល់ជាមួយនឹង Facebook ខ្ញុំបាទនេះក៏បានដែរបាទបាទខ្ញុំនឹងទទួលបាទស្វាគមន៍ជាមួយនឹងបងប្អូនបាទមិនថាបងប្អូនបាទមានចំណេះដឹងកម្រិតណាទេនឹងណែនាំជួយបណ្ដោះបណ្ដាលបងប្អូនណាឲ្យខ្លាយជាអ្នកលក់ឲ្យខ្លាយជាបុគ្គលម្នាក់ដែលអាចរកប្រាក់ចំណូលលែងត្អូញត្អែជាមួយនឹងបញ្ហាលុយបាទបាទព្រោះថាយើងអង្គុយត្អូញត្អែក៏អត់មានបានលទ្ធផលដែរបាទព្រោះលទ្ធផលគឺបានមកពីសកម្មភាពហើយបើសិនតែយើងអត់ប្រើសកម្មភាពយើងនៅតែបាទប្រើនៅពាក្យពេចន៍ត្អូញត្អែនោះការត្អូញត្អែរបស់យើងគ្មានអ្នកណាមកជួយយើងទេគឺមានតែខ្លួនយើងទេដែលជាអ្នកជួយខ្លួនឯងអញ្ចឹងសរុបទៅយើងត្រូវហ៊ានដាក់គោលដៅខ្លួនឯងច្បាស់លាស់ហើយយើងធ្វើសកម្មភាពឲ្យបានត្រឹមត្រូវនោះពេលវេលារបស់យើងនឹងហៅថាមានតម្លៃគេហៅថាពេលវេលាគឺជាអាយុជីវិតអញ្ចឹងកាលណាយើងរៀបចំផែនការគោលដៅរបស់យើងត្រូវបាទមានន័យថាពេលវេលារបស់យើងកាន់តែរួញខ្លីហើយដំណើរការដើរជីវិតរបស់យើងកាន់តែលឿននោះហើយដែលធ្វើឲ្យយើងខ្លាយជាបុគ្គលម្នាក់ជោគជ័យនៅក្នុងជីវិតរបស់យើងណាបាទបាទហើយនៅវេលាម៉ោង6ល្ងាចនេះយើងក៏ធ្វើការជួបជុំក្រុមបាទដើម្បីចែកចម្លែកនៅចំណេះដឹងតាក់ទងទៅនឹងជំនាញផ្នែកលក់អញ្ចឹងបងប្អូនអាចចូលរួមបានណាបាទនៅ Office ស្ទឹងមានជ័យបាទទីតាំងគឺនៅខាងជើងប៉ុស្តិ៍បាយ័នស្ទឹងមានជ័យបងប្អូនអាចឆាតបាទអាចឆាតចូលបាទនៅ Facebook របស់យើង
បាទឬអាចទៅលាក់លេខទូរស័ព្ទក្រុមការងារតំណាក់តំណងទៅបងប្អូនណាបើសិនបងប្អូនចង់ធ្វើការជាអ្នកលក់បាទចង់បង្កើតចំណេះដឹងតទៅទៅនឹងការលក់បាទខ្ញុំរីករាយនឹងការសេអាចារ្យចំណេះក៏ដូចជាក្រុមការងាររបស់ខ្ញុំថ្នាក់ដឹកនាំរបស់ខ្ញុំមួយចំនួនទៀតបាទគាត់ចូលរួមក្នុងការចែកចំណេះនៅចំណេះដឹងតទៅទៅនឹងការលក់ហើយបងប្អូនប្រើសេវាកម្មបាទលក់ដើម្បីធ្វើបាននៅប្រាក់ចំណូលយើងមានក្រុមការងារដើម្បីណែនាំដូចជាផ្ដល់នៅចំណេះដឹងជូនទៅដល់បងប្អូនតទៅទៅនឹងចំណេះដឹងតទៅទៅនឹងការលក់បាទបាទហើយការចូលរួមនេះគឺបងប្អូនអត់ចំណាយលើថវិកាអីទេបាទអត់មានចាយដើមទុនអីក្នុងការចូលរួមទេអញ្ចឹងផ្ដល់ឱកាសទាំងអ្នកដែលគាត់ធ្លាប់មានបទពិសោធន៍ក្តីទាំងអ្នកដែលគាត់មិនដែលធ្លាប់មានបទពិសោធន៍ក្តីណាគាត់បានរៀនកម្រិតទាបក៏ដោយបាទក៏យើងនៅតែផ្ដល់ឱកាសណាព្រោះថាលក់នេះគឺមិនផ្ដោតទៅលើចំណេះដឹងឬក៏ភាសាច្រើនចេះភាសាច្រើននោះទេឲ្យតែមានឆន្ទៈមានបំណងមានគោលដៅច្បាស់លាស់ណាអាចធ្វើការងារមួយនេះបានហើយអញ្ចឹងសរុបទៅបងប្អូនណានៅទីក្រុងភ្នំពេញនាបច្ចុប្បន្ននេះយើងឃើញថាឱកាសនៃការលក់គឺមានច្រើនបាទទាំងវិស័យអចលនទ្រព្យទាំងផលិតផលបាទគឺមានច្រើនអញ្ចឹងបងប្អូនកុំទុកពេលវេលាដល់មានតម្លៃរបស់បងប្អូនបាទលេងជាមួយនឹងឲ្យហៅថាថាគាត់យកពេលវេលាដល់មានតម្លៃនឹងគាត់ធ្វើអ្វីមួយដែលអត់បានប្រយោជន៍ណាបាទជួបជុំចាយលុយដោយអត់មានគោលដៅច្បាស់លាស់ណាបាទពេលឡើយដូចថាយើងបច្ចុប្បន្ននេះជាមួយនឹងការប្រើប្រាស់បណ្ដាញសង្គមបាទ smartphone គឺមានច្រើនមែនទែនអញ្ចឹងពេលខ្លះគាត់ក៏បានប្រើប្រាស់ជាមួយនឹង smartphone ជាមួយនឹងព័ត៌មានសង្គមបានត្រឹមត្រូវនោះនឹងធ្វើឲ្យជីវិតរបស់គាត់នឹងទទួលបាននៅហៅថាព័ត៌មានល្អៗច្រើនប៉ុន្តែនៅមានហៅមិនយុវវ័យរបស់យើងមួយចំនួនតូចដែរណាបាទដែលគាត់ប្រើប្រាស់ smartphone ដូចជាមិនចំគោលដៅបាទអាចចាយពេលវេលាខុសក៏ថាបានដែរបាទអញ្ចឹងដោយសារតែពេលវេលារបស់យើងខ្លីហើយយើងជួបគ្នានៅពេលក្រោយទៀតហើយល្ងាចនេះយើងជួបគ្នានៅម៉ោង6បាទជួបគ្នានៅម៉ោង6នៅ Office ស្ទឹងមានជ័យសម្រាប់បងប្អូនចង់ចេះចង់ដឹងទៅលើជំនាញខាងផ្នែកលក់ហើយចង់ចូលរួមជាក្រុមជាមួយនឹងក្រុមការងាររបស់ខ្ញុំបាទបាទអាចចូលរួមបានហើយឆាតមកពេលឥឡូវនេះឬក៏បាទតំណងតាមលេខទូរស័ព្ទអញ្ចឹងលេខទូរស័ព្ទគឺមាន Smart បងប្អូនអាចចុចកត់ទុកបានណាបាទបាទមាន070 777 506បាទ070 777 506បាទនឹងប្រព័ន្ធមេតហ្វូន097 97 67 708បាទនេះគឺជាលេខទូរស័ព្ទសម្រាប់ការទំនាក់ទំនងបាទចូលរួមប្រជុំក្រុមការងាររបស់យើងតើតើទីតាំងនៅទីណាបងប្អូនអាចឆាតមកខាងខ្ញុំនឹងបាទផ្ញើ location ទៅឲ្យហើយអាចបង្កើតក្រុមការងារផ្នែកលក់ឲ្យបានកាន់តែខ្លាំងល្អប្រសើរយើងមានឱកាសល្អៗទាក់ទងទៅនឹងជំនាញផ្នែកលក់បាទអរគុណគណៈពេលនេះសូមអរគុណតែប៉ុណ្្នេះណាបាទបាទជំរាបលាបងប្អូនហើយសន្យាថានឹងជួបគ្នានៅពេលវេលាថ្ងៃក្រោយទៀតហើយជួបបងប្អូនសម្រាប់ថ្ងៃអាទិត្យសប្តាហ៍នេះសូមឲ្យបងប្អូនជួបជុំនៅក្នុងក្រុមគ្រួសារបាទមានសុភមង្គលជាពិសេសក្នុងការធ្វើដំណើរទាំងទីជិតទីឆ្ងាយសូមបងប្អូនជួបសុវត្ថិភាពទាំងទៅទាំងមកហើយអ្វីដែលពិសេសទាំងអាជីវករទាំងកម្មករដែលកំពុងតែបម្រើការងារសូមជូនពរឲ្យដំណើរការងាររបស់គាត់នឹងទទួលបាននៅលទ្ធផលជោគជ័យអតិថិជនមានការគាំទ្រច្រើនបាទគណៈពេលនេះខ្ញុំបាទសូមជម្រាបលាតែប៉ុណ្្នេះណាបាយបាយ